ជប់នេះបាទគឺបារាំងដែលស្ថិតនៅពូជាមួយនឹងហ៊ុនឡង់ដែរបាទគឺលោកត្រៀមលក្ខណៈហើយក្រោមការដឹកនាំរបស់លោកឌីឌីយេដេសង់បាទជួបជាមួយនឹងអូទ្រីសនៅពូឌីដែរហើយបារាំងគេដំណើរថាជាក្រុមល្បីក្រុមខ្លាំងមាន Big Name Superstar ចំនួនមុនចំនួនក្រោយហ្នឹងគឺមិនដាច់ទេបារាំងនេះបាទដូចជា Mbappé Dembélé បាទ Olivier Giroud បាទខណៈពេលបារាំងព្យាយាមឲ្យទទួលបានជាលើកទី3បន្ទាប់ពីឈ្នះកាលពីឆ្នាំ1984និងឆ្នាំ2000នៅហូឡង់និងបៃសិចផងដែរដាឡៃបៃសិចបាទដឹកនាំដោយកម្ពុជាសាប់ស្តារមកពី Manchester City Kevin De Bruyne បាទកីឡាកររូបនេះគឺល្អខ្លាំងណាស់នៅក្នុងពូឌីបើកឆាកជួបជាមួយនឹង Slovakia បាទការចាប់ផ្ដើម15ប្រកួតរបស់ Kevin De Bruyne នៅ Premier League កាលពីនេះបាទគឺគាត់ញោមញីដោយសាររបួសច្រើនមិនសូវធ្វើការបាទគឺល្អប៉ុន្មានទេដឡៃបាទគឺបៃសិចនេះបាទគឺបានរើសកីឡាករក្មេងនិងកីឡាករដែលមានបទពិសោធន៍មកបញ្ចូលគ្នាផងដែរអរគុណយើងព័ត៌មានមួយទៀតបាទគឺសាធារណរដ្ឋឆែកបាទគឺឆែកអតីតជើងឯកឆ្នាំ1976បាទគុំកាត់ចេញកាត់ចូលលឿនពេកលោកពៅបាទឃើញថាបាទគឺកំពុងតែធ្វើការវឹកហាត់ដែរហើយក្រោមការដឹកនាំរបស់លោកអ៊ីវ៉ាន់បាទគឺហេសិកបាទគឺដែលមានកម្ពុជាសាប់ស្តារដូចជាប៉ាត្រិកសិកបាទគឺមកពី Leverkusen Thomas Sek បាទគឺមកពី West Ham United Vladimir បាទសិតតែជាតួអង្គសំខាន់នៅក្នុងការប្រកួតនេះត្រៀមជួបជាមួយនឹងពូដូបាទរ៉ូម៉ាន់ដូហើយអរគុណក្រុម Borussia Dortmund បាទរងជើងឯក Champions League បន្ទាប់ពីចាញ់បាទគឺក្រុម Real Madrid នៅវគ្គប្រិចព្រាត់បាទអតីតកីឡាកររបស់ខ្លួនបាទគឺលោក Nuri Sahin ត្រូវបានផ្ដល់សេចក្តីទុកចិត្តឲ្យដឹកនាំរហូតដល់ទៅឆ្នាំ2027ចំនួនលោក Edin Tosic ខណៈពេលបាទកីឡាករសញ្ជាតិដើមទួគីជនជាតិអាល្លឺម៉ង់នេះធ្លាប់លេងឲ្យក្រុមដុតមិនចំនួន274ប្រកួតផងដែរដល់ឡាយក្រុមប្រៃថុនបានរើសគ្រូថ្មីឲ្យសញ្ជាតិដើមអង់គ្លេសបាទគឺសញ្ជាតិដើមអាមេរិកបាទគឺលោក Hosseler បាទគឺមកជំនួសតំណែងលោក Roberto De Sabi ដែលត្រូវបានបាទគឺលាឈប់ហើយលោក Fabian បាទ Hosseler នេះមានអាយុត្រឹមតែ31ឆ្នាំតែប៉ុណ្ណោះចាំមើលជោគជ័យអត់នៅក្នុងក្របខ័ណ្ឌ Premier League អតីតខ្សែប្រយុទ្ធអាសណលបាទគឺលោក Kevin Campbell បាទប្រិមិត្តប៉ិសិនបាទធ្លាប់ស្ដាប់ខ្ញុំនិយាយអធិប្បាយនៅ Premier League ស្គាល់គាត់ហើយគាត់ទទួលមរណភាពហើយក្នុងបាទគឺវ័យត្រឹមតែ54ឆ្នាំទេបាទល្បីល្បាញណាស់គាត់សម័យហ្នឹងគាត់លេងច្រើនណាស់ឲ្យអាសណល Everton ជាដើមដោយសារធ្លាក់បាទជំងឺបាទគឺឈឺពីចន្លោះចុងខែឧសភានេះហើយបែរទៅជាធ្ងន់ទៅធ្ងន់ទៅបាទស្លាប់តែម្ដងមកសោកស្ដាយមែនទែនដល់ឡៃអ្នកចាំទីម៉ុងតេណេក្រូក៏ទទួលមរណភាពដែរក្នុងវ័យត្រឹមតែ26ឆ្នាំតែប៉ុណ្ណោះនេះឪពុកម៉ែបាទគឺម៉ាទីចាសាគិកទទួលមរណភាពហើយបាទធ្លាប់លេងឲ្យ Wolverhampton កាលពីរដូវមុនបាន33ប្រកួតដែរសោកស្ដាយមែនទែនអ្នកចាំទីរូបនេះតែម្ដងអរគុណបាទគឺខ្សែបំរើបាទគឺកីឡាកររបស់ក្រុម Spur បាទគឺមន់ខ្នៃមាសទៅតាម Spur បាទ Rodrigo Bertaco នោះគាត់បានសំទោសទៅដល់មិត្តរួមក្រុមបាទគឺស៊ុនហុងមីនតាក់ទងដែលវីដេអូនិយាយអំពីបាទគឺការរិះគន់និងការរើសអើងរបស់គាត់បាទគឺសម្រាប់កីឡាករអន្តរជាតិអុយរីកាយរូបនេះដល់ឡាយបាទខ្សែការពារកណ្ដាលមេតហាម៉ាល់បានប្រកាសចាក់ចេញពីដុតមិនហើយនេះកីឡាកររូបនេះបាទគឺខកខានមិនបានឈ្នះជើងឯកបាទជាមួយនឹងបាទគឺក្រុមបាទគឺ Borussia Dortmund បាទកីឡាករអាល្លឺម៉ង់នេះបាទគឺល្អខ្លាំងណាស់ធ្លាប់ឈ្នះជើងឯកពិភពលោកបាទគឺឆ្នាំ2014ជាមួយនឹងអាល្លឺម៉ង់ប៉ុន្តែអឺអឺរ៉ុបនេះអត់មានជាប់ឈ្មោះមកទេបាទ